ហើយដោយវេបសាយផ្លាស់ប្តូរទិន្នន័យខ្មែរ Cambodia Data Exchange ទទួលបានជ័យលាភី Open Source Adaptation of the Year ពីកម្មវិធី Peer Reviewed Anakot Ratthapibal Future of Government Award ដែលបានសហការគាំទ្រដោយអង្គការកម្មវិធីអភិវឌ្ឍសហប្រជាជាតិ UNDP Amazon Web Service Institute នៃក្រុមហ៊ុនអន្តរជាតិ Amazon និងបណ្ដាញសហការសម្រាប់រដ្ឋាភិបាល Cambodia ឥតត្រូវបានរៀបចំឡើងយ៉ាងពិសេសមុននឹងឈានដល់ការប្រកួតលើឆាកអន្តរជាតិខណៈវេបសាយផ្លាស់ប្តូរទិន្នន័យត្រូវបានបង្កើតឡើងនិងដាក់ឲ្យប្រើប្រាស់ដោយមជ្ឈមណ្ឌលបណ្ដុះធុរកិច្ចថ្មីដែលចូលនៃក្រសួងសេដ្ឋកិច្ចនិងហិរញ្ញវត្ថុជាថ្នាលបច្ចេកវិទ្យា Digital 1 ខែវិច្ឆិកាឆ្នាំ2022ធនាគារខេមឌីអិចបានជួយធ្វើការចុះបញ្ជីអាជីវកម្មតាមប្រព័ន្ធអនឡាញសម្រាប់បានចំនួន19,983ដុល្លារអាមេរិកដោយប្រើប្រាស់រយៈពេលជាមធ្យមត្រឹមតែ 8 ថ្ងៃនៃថ្ងៃធ្វើការប៉ុណ្ណោះ គូបញ្ជាក់ថាសមាជិករបស់ខេមឌីអិចបច្ចុប្បន្នក្នុងក្របខណ្ឌចុះបញ្ជីអាជីវកម្មរួមមានក្រសួងហាផ្ទៃក្រសួងពាណិជ្ជកម្មអគ្គនាយកដ្ឋានពន្ធដារក្រសួងការងារនិងបណ្ដុះបណ្ដាលវិជ្ជាជីវៈក្រមព្រឹក្សាអភិវឌ្ឍកម្ពុជាក្រសួងឧស្សាហកម្មវិជាសាស្ត្របច្ចេកវិទ្យានិងនវានុវត្តន៍ក្រសួងទេសចរក្រសួងប្រៃសណីនិងទូរគមនាគមន៍និងនាយកដ្ឋានអាជីវកម្មអចលនវត្ថុនិងបញ្ចាំនៃអាជ្ញាធរសេវាហិរញ្ញវត្ថុ
ក្រសួងការបរទេសកម្ពុជាក៏បាននឹងកំពុងផ្លាស់ប្តូរទៅនឹងនៃលើឋាននេះជាមួយនឹងក្រុមហ៊ុនអាកាសចរផងដែរនេះបើយោងតាមការបញ្ជាក់នៃលើទំព័រភីផ្លូវការរបស់សម្តេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃប្រទេសកម្ពុជា